និយាយហើយនិយាយហើយហើយកោបងប្អូនញ៉ាំមុនអាហារពេលព្រឹកមិនទាន់ញ៉ាំអីឃើញទេគេពណ៌ស្អាតទេពណ៌នេះពណ៌ blueberry បងប្អូន blueberry ក្រហមពណ៌ខៀវក្របឈើជាតិនិយាយទៅសម្រាប់កោសិកាយើងងាប់អីរើបងប្អូនណាមកអើយព្រមឡើងចែកម្លែកមានតែប៉ុណ្្នឹងបងប្អូនណាញ៉ាំរាល់ថ្ងៃចែកម្លែករាល់ថ្ងៃ ដាក់ទឹកក្តៅអ៊ុនៗហ្នឹងជាវាស្រួលពុះស្រួលខ្លួនហ្មងមានតែប៉ុណ្្នឹងញ៉ាំហើយឲ្យមើលទៀតនេះបងប្អូននិយាយទៅល្អបើសិនជាអត់ល្អខ្ញុំអត់ណែនាំទេចង់និយាយថាខ្ញុំញ៉ាំរាល់ថ្ងៃខ្ញុំញ៉ាំរយៈពេល1ឆ្នាំឯងបងប្អូនជួយច្រើនណាស់បងប្អូនអ្នកមានជំងឺឈឺដូចខ្ញុំអញ្ចឹងមនុស្សចាស់ដែលគាត់ដើរអត់រួចគាត់ឈឺចន្លាក់ឈឺជង្គង់ឬដងបាតក្មេងគេហៅ autism ការភ្លេចភ្លាំងរបស់មនុស្សចាស់អាស្មាអីក៏ត្រូវដែរបងប្អូនញ៉ាំទៅដោយសារអីព្រោះនេះជាកោសិកាមានន័យថាពេលខ្លះយើងប្លុកប្លុកដល់ក៏ភ្លេចការចងចាំអញ្ចឹងអានេះយើងញ៉ាំទៅវាប្រតាមអាស័យឈាមយើងរហូតដល់ខួរក្បាលអញ្ចឹងឲ្យកោសិកាហ្នឹងប្រតិចិញ្ចឹមដល់ខួរក្បាលយើងគឺការចងចាំហ្នឹងមកវិញជាបន្លែផ្លែឈើវីតាមីនអូមេហ្គានិយាយទៅមានទាំងអស់នៅក្នុងហ្នឹងពេលខ្លះកូនយើងក៏អត់ញ៉ាំបន្លែញ៉ាំអីស្មានទៅផ្លែឈើក៏អត់ញ៉ាំអញ្ចឹងឲ្យគាត់ញ៉ាំទៅខ្ញុំក៏អញ្ចឹងដែរបងប្អូនពីមុនខ្ញុំអត់ញ៉ាំបន្លែផ្លែឈើទេតែមកលើទេតែខ្ញុំឈឺបាទខ្ញុំដឹងអញ្ចឹងនេះមកញ៉ាំតាមខ្ញុំទៅខ្ញុំអត់កុហកទេបងប្អូនណាអត់កុហកទេណាOK.